ណាមណតោរតនតយស្សខ្ញុំប្រំចាសសូមលើកកម្ពងអញ្ជលីนมស្ការទៅដាល់ក្រទមង្គមចំពោះគុណបរតនត្រៃទាំងបីដាល់សិករិគោរពនិងដាល់សិករិជ្រះថ្លាដ៏ក្រៃលែងសូមนมស្ការចំពោះសម្ដេចប្រសង្គរេតទាំង២គណៈមន្ត្រីសំងគ្រប់ឋានានក្រមนมស្ការចំពោះព្រះធេរានុត្រក្រុបព្រះអង្គ នឹងចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលកំពុងតែតានស្ដាប់នៅការផ្សព្វផ្សាយព្រះធម៌ចេញពីស្ថានីយ៍វិទ្យុគលតឹង FM 97.8 MHz ផងដែរនៅក្នុងរាយការណ៍នេះគឺខ្ញុំបកកានត្តមភាពនឹងបានឱកាសដើម្បីនឹងចូលរួមសំដែងនៅព្រះធម៌ជាបន្តដោយ ព្រះត្រីពីមុនក៏បានជួយញ្ញញ្ញោមពុទ្ធបរិស័ទអញ្ចឹងយើងនឹងបានតាមដានស្ដាប់នៅព្រះធូរជាបន្តទៅទៀតណាដែលពុទ្ធបរិស័ទយើងមានប្រកបដោយក្នុងការតាមដានស្ដាប់នៅការផ្សព្វផ្សាយព្រះធូរចេញពីស្ថានីយវិទ្យុគលតឹង FM 97.8 MHz ជារៀងរាល់ថ្ងៃញ្ញញ្ញោមពុទ្ធបរិស័ទអញ្ចឹងគឺថា ជាការល្អនៅក្នុងរៀបត្រីកាលដែលយើងបានស្ដាប់នៅព្រះធម៌ពីព្រោះថាព្រះធម៌នេះឯងគឺជាធូរប្រព្រឹត្តទៅដើម្បីឲ្យយើងបាននូវភាពសុខស្ងប់ទៅតាមផ្លូវចិត្តញាតិមមដងស្ដាប់ហើយពីព្រោះថាក្នុងដំណើរជីវិតរបស់យើង sob ថ្ងៃយើងតែងតែរស់នៅគឺថាត្រូវការណា គឺសុខភាពសុខភាពហ្នឹងគឺសុខភាពអផ្លូវកាយសុខភាពផ្លូវចិត្តចឹងហ្នឹងណាបងណាសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តណាចឹងហើយអរឿងសុខភាពផ្លូវកាយនៃឯងគឺអប្រព្រឹត្តទៅដោយមានសភាពណាគឺថាជាការប្រព្រឹត្តទៅដោយមិនបាន អឺសកតាមផ្លូវចិត្តនោះទេបើសិនណាជាយើងអក្រនតែបានសកស្រួលតាមផ្លូវកាយប៉ុន្តែបើខ្វះនៅសុខភាពផ្លូវចិត្តអានឹងគឺថាมันល្អទេចឹងហ្នឹងណាបងសម្រាប់យើងຮູ້នៅបច្ចុប្បន្នហ្នឹងបើសិនណាជាយើងខ្វះនៅផ្លូវចិត្តមួយទៀតគឺថាតែងតែមានសុភិភាពมันស្រួល នៅក្នុងជីវិតនៃការរស់នៅហ្នឹងទេអញ្ចឹងគឺត្រូវតែអមគ្នាបងហ្នឹងហើយអ្វីតបិបត្តិទៅថាញាតិញោមពុទ្ធបរិស័ទអឺសកតាមផ្លូវអឺកាយក៏ពុទ្ធមែនប៉ុន្តែមានទ្របមានមាសប្រាក់ច្រើនសម្បោតដោយហាហាហូបចុកអីចឹងទៅគឺថាសកស្រួលក៏ពុទ្ធមែនប៉ុន្តែអ្វីដែលសំខាន់គឺត្រូវការផ្លូវចិត្តរបស់យើងផងដែរ នឹងបើមិនចឹងទេយើងក៏នៅមានភាពស្មុកស្មាញនៅក្នុងជីវិតប្រកបក្តីប្រចាំថ្ងៃនៃឯងខ្ញុំហ្នឹងហើយតែតែប្រព្រឹត្តទៅដោយមានភាពមិនសុខមិនស្រួលនៅក្នុងផ្លូវចិត្តរបស់យើងហ្នឹងហើយអញ្ចឹងអ្វីដែលសំខាន់ព្រះសមាធិពុទ្ធបងទ្រង់ព្រះប្រកាសសម្ដែងអំពីជីវិតនៃការរស់នៅរបស់យើងហ្នឹងត្រូវការត្រូវការទាំងពីរបាទត្រូវការទាំងពីរបើយើងបានសុខផ្លូវ កាយក៏ត្រូវតែដឹកដល់ផ្លូវចិត្តមួយទៀតទៅនៅផ្លូវចិត្តមួយទៀតព្រោះថាយើងមានទ្រព្យសម្បត្តិមានអ្វីក៏ដោយប៉ុន្តែសំខាន់ករណណាថាបើមានហើយក៏មិនតន់បានស្ងប់នៅក្នុងផ្លូវចិត្តច្រើនដែរយល់អញ្ចឹងអ្វីដែលយើងຮູ້នៅក្នុងជីវិតប្រកបក្តីប្រចាំថ្ងៃនឹងត្រូវការសិក្សាវឹកហាត់អប់រំជីវិតដែរត្រូវការនៅព្រះធម៌ អ្នកជាបន្តដើម្បីដើម្បីឲ្យយើងនឹងមានសុខភាពតាមផ្លូវចិត្តរបស់យើងនឹងល្អចឹងហើយកាលណាបើយើងមានសុខភាពទាំងពីរនឹងជាពិសេសគឺញាតិញោមពុតបរិស័ទនៅពេលណាដែលមានបញ្ហាផ្លូវកាយដែលថាយើងមានសុខភាពតាមតੰងនៅផ្លូវកាយហើយ យើងត្រូវការអីញាតិញោមនឹងដូចឈឺឬក៏មានសភាពទ្រត់ទ្រោមទៅមិនសូវស្រួលគឺយើងត្រូវការទៅពេទ្យដើម្បីឲ្យពេទ្យហ្នឹងគឺថាជួយបញ្ជាក់នឹងគឺថាថ្នាំកែរោគអីចឹងទៅសម្រាប់យើងហ្នឹងហើយហើយឲ្យពេទ្យហ្នឹងគឺថាប្រាប់នៅថ្នាំឬក៏អីចឹងទៅឬក៏ត្រូវតមនៅអាហារណាឬក៏ហាត់ប្រានអីទៅទៅតាមអវ័យដែលញាតិញោមពុតបរិស័ទ ធ្វើឲ្យសុខភាពរបស់យើងនឹងបានល្អចឹងណាបងណឹងហើយចឹងគឺវាត្រូវការបងត្រូវការនៅសុខភាពណឹងហើយត្រូវការនៅសុខភាពផ្លូវផ្លូវកាយគឺយើងត្រូវការទទួលទានម្ហូបអាហារត្រូវការលេបថ្នាំត្រូវការអីចឹងគឺថាត្រូវការសម្រាប់អីសម្រាប់ឲ្យយើងនឹងបានសុខភាពផ្លូវកាយ ហ <Sess> <folklore> ្ន <seas future> <purification> ឹងបរិលំហាត់ប្រានអីចឹងទៅញាតិញោមពុទ្ធបរិស័ទខ្លះគឺគាត់ចូលចិត្តហាត់ប្រានចូលចិត្តអីចឹងទៅអាហ្នឹងគឺតាមដើម្បីដើម្បីឲ្យបានសុខភាពតាមផ្លូវកាយហើយដល់ពេលសុខភាពផ្លូវកាយនឹងបានល្អហើយគឺត្រូវបន្តទៅទៀតគឺសុខភាពផ្លូវចិត្តជាការចាំបាច់ចាំបាច់ណាសម្រាប់ពុទ្ធបរិស័ទយើងបសិនណាបើយើងមានការຮູ້នៅឲ្យដោយមានសុខភាព ក្រ ANDE ថាអឺសុខភាពខ្ញុំល្អហើយដល់ពេលល្អសុខភាពផ្លូវចិត្តតែសេចក្តីសុខផ្លូវចិត្តហ្នឹងវាអត់មាននឹងសុខភាពផ្លូវកាយតែសុខភាពផ្លូវចិត្តអត់មានអញ្ចឹងគឺវាមានបញ្ហាសម្រាប់ជីវិតរបស់យើងផងដែរ ចង់ញាតញោមពុទ្ធបរិស័ទទាំងអស់ក្នុងកាលណាបីយើងចង់បានសុខភាពផ្លូវកាយហើយក៏សុខភាពផ្លូវចិត្តតរតែយើងប្រឹងប្រែងស្ដាប់នៅពុទ្ធធម៌បន្តទៅនឹងទាំងធូនឯងគឺថាជាគ្រឿងវឹកហាត់អបรมបន្ទុំនៅចិត្តរបស់យើងឲ្យចិត្តរបស់យើងនឹងបានសុខបានស្រួលទៅក្នុងជីវិតរបស់យើងនឹងក៏ប្រព្រឹត្តទៅដោយមានសុភមជិបកលមាននៅភាពសុខស្ងប់តាមផ្លូវកាយនិងផ្លូវចិត្ត ជំងឺកណ្ដាសផ្លូវចិត្តយើងអត់ងាយចេះទៅទៅរកបានទេបើរឿងសុខភាពផ្លូវចិត្តនេះត្រូវការស្ដាប់នៅព្រះធម៌អប់រំចិត្តរក្សាចិត្តនឹងឲ្យល្អឃើញណាកណ្ដាបើយើងរក្សាចិត្តបានល្អចិត្តរបស់យើងនឹងក៏បានសុខទៅតាមនឹងតែបើយើងមិនបានរក្សាឲ្យបានល្អទេពីមួយថ្ងៃទៅមួយថ្ងៃនឹងមិនមែនថាតែអាត្មាទេញាតិញោមពុទ្ធបរិស័ទរសនៅទីណាក៏ដោយគឺថាតែងតែមាននៅបញ្ហាសម្រាប់ជីវិតរបស់គាត់ នឹងទាំងអាត្មាក៏ដោយបើបសិនណាជាមិនបានពឹកហាត់អប់រំឲ្យបានល្អទេនោះគឺថាសុភភាពនៃការរស់នៅនឹងដូចវាមានសុភភាពខ្វល់ខ្វាយច្រើនហ្នឹងហើយដសាយដសាតើយើងនឹងមានសុខភាពផ្លូវចិត្តនឹងវាមិនល្អប្រព្រឹត្តទៅនាំមកយើងមាននៅបញ្ហាមានសុភភាពតានតឹងទៅតាមផ្លូវចិត្តផ្លូវចិត្តនឹងគឺមានច្រើននេះយំមិនមែនថាអេចិត្តនឹងយ៉ាងម៉េចចិត្តនឹងគឺថាជាការគិតទៅនៅក្នុងសុភវៈនៃអាក្រក់ក៏មានដែរ នឹងញាតិញោមពីមួយថ្ងៃទៅមួយថ្ងៃពេលដែលយើងទទួលទានอาหารពេលដែលយើងហូបចឹកអីផ្សេងផ្សេងយើងបានទទួលទៅគឺសកបស្កល់ប៉ុន្តែនៅពេលដែលយើងជួបនៅបញ្ហាការខឹងការក្រោធនឹងការដែលចិត្តទាំងឯងគឺហៅថាមាននៅសភាពមិនតលសៅมองនៅក្នុងចិត្តហ្នឹងគឺប្រព្រឹត្តទៅនៅក្នុងភៀបជាបុគ្គលដែលមាននៅបញ្ហាផ្លូវចិត្តហ្នឹងគឺថាពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងប្រព្រឹត្តទៅ ដោយសភាពនៃបកលដែលមិនបានសកហ្នឹងហើយអញ្ចឹងគឺយើងមានច្រើនសម្រាប់ជីវិតរបស់យើងអញ្ចឹងញាតិញោមពុទ្ធបរិស័ទត្រូវដឹងតាមដានរសាចិត្តរបស់យើងកុំឲ្យអសចិត្តមកមកចិត្តខឹងក្រោធចេញមកអំពីក្នុងសណ្ដានចិត្តរបស់យើងវាមកបង្កាត់ភ្លើងនៅក្នុងចិត្តរបស់យើងឃើញទេមិនមែនថាបែបនេះសម្រាប់ អ្នកណ៎ទេគឺថាទាំងអាត្មាទាំងនិយមពុតបរិស័ទគ្មានបុគ្គលណាមួយល្អអស់ចាអាចអប់រំបានរហូតតរថាមិនអស់នៃការខឹងក្រោធទេក៏ប៉ុន្តែនៅពេលណាដែលយើងដឹងអំពីសភាពនៃការខឹងក្រោធរបស់យើងនឹងខឹងទៅវានាំឲ្យណ៎គឺក្តៅក្រហាយខ្លួនឯងអត់មានបុគ្គលណាក្តៅក្រហាយក្រៅអំពីខ្លួនយើងក្តៅក្រហាយណ៎ទេឃើញទេបងចឹងហើយសុខភាពផ្លូវចិត្តរបស់យើងវាអត់ល្អ នឹងឯឡែងតខឹងចំណែន꽌តទោះជាមួយនៅនេះជាមួយនៅនោះវាប្រព្រឹត្តទៅនៅក្នុងរឿងដែលនាំឲ្យយើងនឹងមាននៅបញ្ហាតាមផ្លូវចិត្តចឹងណាស់អ្នកខ្លះទៅខឹងជាមួយម្ដាយខឹងជាមួយឪពុកទៅគឺទៅសំឡាប់ខ្លួនក៏មានណាអ្នកខ្លះទៅសំឡាប់ខ្លួនដោយសារអីដោយសារម្ដាយនឹងថាឲ្យអីចេះមួយចុះពីរប្រឹងធ្វើការដែរប៉ុន្តែគាត់នឹងហាក់បីដូចជាមិនយល់ចិត្តសោះ នឹងហើយឬក៏លោកប្តីនឹងអត់យល់ចិត្តទេខ្ញុំប្រឹងមើលកូនផងមើលអីផងខំប្រឹងណាស់ប៉ុន្តែលោកប្តីហាក់បេះដូងជិះអត់យល់ចិត្តទេអញ្ចឹងជីវិតនឹងរស់នៅហាក់បេះដូងជិះគ្មានតម្លាយខឹងក្រោតពីអីចេះមួយចុះពីរគឺអានឹងសុខភាពផ្លូវចិត្តរបស់យើងអត់ស្រួលហិគេវិញ ចឹងបន្តែយើងមានប្រពសម្បត្តិមហាសាលក៏ដោយប៉ុន្តែបើសិនណាជាចិត្តរបស់យើងនឹងប្រព្រឹត្តទៅនៅក្នុងភាពជាបកលស្មុកស្មាញនៅក្នុងជីវិតហើយញាតិញោមពុតបរិស័ទនឹងអត់បានសុខទៅតាមផ្លូវចិត្តទេនឹងតែមានការខឹងការក្រោធការគបទាស់នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃនឹងចឹងគ្មានទេបើរកនៅសេចក្តីសុខអត់បានទាំងតែអាត្មាភាពអ្នកនិយ័យនឹងក៏មិនមែនប្រកាសថាត្រូវតែធ្វើឲ្យបាននៅអវ័យដែល ខ្លួនឯងនិយាយនឹងផងដែរប៉ុន្តែអ្វីដែលសំខាន់ផងហ្នឹងហើយយើងត្រូវរៀនព្រពពុទ្ធប្រေါងត្រង់ឲ្យលើកឡើងថាឲ្យយើងចេះរ្សាចិត្តយីណែហ្នឹងហើយព្រោះចិត្តរបស់យើងកាលណាបើយើងអត់គុំក្រងឲ្យបានល្អទេវាប្រៀបបីដូចជាស្វាអញ្ចឹងម្ដងគិតនេះម្ដងគិតនោះកលិចកលុចណាញោមកលិចកលុចប្រៀបបីដូចជាស្វាអញ្ចឹងហ្នឹងប៉ុន្តែដល់ពេលស្វានោះអីវាជាប់ជាប់ទៅវាលោតលៃរួចហ៎វាលោតលៃរួច វិញនៅនឹងកន្លែងហ្នឹងឯងយ៉ាងណាមិនចិត្តរបស់យើងនឹងមិនមែនថាมันឲ្យគិតទេអ្នកដែលថាគុំគិតច្រើនពេកគុំខ្វល់អីពេកគុំមិនពេកអាហ្នឹងគឺថាយើងมันមែនមិនឲ្យគិតទេប៉ុណ្ណារឿងការគិតហ្នឹងបើសិនណាជាចិត្តហ្នឹងហើយសុភាពថាជាការគិតហ្នឹងឯងប៉ុន្តែគ្រាន់តែថាយើងគិតនៅចំណុចណាដែលយើងគួរគិតបានឃើញទេណាមែនថាมันឲ្យគិតទេណាអូពេលដែលយើងនេះហ្នឹងញោមឯងគុំគិតអូញោមនេះគុំគិត តានោះកុំគិតអីព្រោះយើងពិបាកចិត្តមែនទេរឿងគិតវានៅតែគិតដល់ដែរចិត្តហ្នឹងដោយអត្តាគិតនឹងឯងប៉ុន្តែគ្រាន់តែយើងគัวតែគិតនៅរឿងណាដែលជារឿងមានប្រយោជន៍ឃើញទេហ្នឹងហើយពេលខ្លះយើងចេះតែគិតទៅនៅក្នុងរឿងដែលវាអត់ប្រយោជន៍ទៀតថារឿងអក្រក់ហ្នឹងហើយពីមួយថ្ងៃទៅមួយថ្ងៃវាយើងបើកទៅមិនដៃសង្គមហ្នឹងមានអ្នកខ្លះទៅបើកទៅជេរគ្នាមិនជិមដៃគ្នា ហ្នឹងហើយឃើញទេយីដងហ្នឹងហើយដល់ពេលយើងចេះតែបណ្ដែតបណ្ដោយអាចិតរបស់យើងហ្នឹងទៅគិតនៅក្នុងរឿងដែលអត់ប្រយោជន៍ហ្នឹងដែរអញ្ចឹងធัวក៏មិនស្ដាប់អវ័យដែរជាគ្រឿងនាំឲ្យវិរោះតិចអត់នោមនេះស្ដាប់យកមកគិតឯបែទៅគិតរឿងណាដែលជារឿងអាក្រក់អាក្រក់ដែលគេជេរមិនណាយគ្នាគេហែកហួគ្នាទៅតាមប្រព័ន្ធសង្គមហ្នឹងគឺមនុស្សយើងចោះចិត្តឡាយនិងស្យានឹងនៅឲ្យដែរជាតង្វើមិនល្អហ្នឹងវាសាបព្រោះ ដល់កូនដល់ចៅតតគ្នាទៅមានដំណើរគេនេះបងវិញទេចាំទៅវាចូលចិត្តទៅរឿងអក្រក់ហ្នឹងទៅហ្នឹងមកប៉ែអញ្ចឹងទៅហើយដល់ពេលយើងគិតទៅគិតទៅរឿងហ្នឹងអញ្ចឹងទៅវាធ្ងន់ណាវាធ្ងន់កណានឹងអត់ចេះគិតទៅរឿងរឿងណាដែលជារឿងផ្នែកល្អទៅអូមានលោកសំដែងធัวអូមានកម្មវិធីប៉ុនអីគេមានធัวមានអីស្ដាប់អញ្ចឹងដល់នេះចូលទៅស្ដាប់ទៅអបរំចិត្តទៅ អានឹងឲ្យបានស្កបបានស្ងប់កឹកចឹងទៅហើយអ្វីដែលមានប្រយោជន៍ដែលថាការងារក្នុងសង្គមនឹងមានបរមានមានអ្វីដែលជាមានប្រយោជន៍ដល់សង្គមដល់ប្រទេសជាតិយើងនាំគ្នាស្ដាប់យើងនាំគ្នាមើលនាំគ្នាឲ្យដឹងអំពីតម្លៃនៃការរស់នៅទៅអាហ្នឹងគិតទៅមានឲ្យទៅមិនគិតអីណាយើងគិតនៅអ្វីដែលជាមានប្រយោជន៍ដែលជាការនាំឲ្យកើតកសាងហើយបើយើងគិតទៅក្នុងរឿងប្របាក់យត្តនិងរឿងអីផ្សេងៗអាហ្នឹង វាតើហីបងតែមិនមែនมันឲ្យញាតញោមมันកឹតទេយើងកឹតចឹងតែដឹកកឹតនៅក្នុងផ្នែកណាដែលជាផ្នែកនៅសេចក្តីល្អចឹងហ្នឹងណាបងនឹងរឿងណាมันល្អគុំយកមកកឹតច្រើនចែលោកចង់និយាយចឹងហ្នឹងណាប៉ុន្តែមិនមែនมันឲ្យកឹតมันកឹតมันឲ្យมันកឹតទេបើมันកឹតវាតែស្លាប់ហ្នឹងហើយ រឿងណាដែលជាចំណាយល្អចម្រើនតដោយសេចក្តីល្អញៀនញោមពុទ្ធបរិស័ទត្រូវប្រឹងប្រែងសិក្សាស្ដាប់ទៅអប់រំចិត្តឲ្យបានរឿយៗទៅនៅក្នុងជីវិតរបស់យើងហ្នឹងគឺវាមានសភាពសុខតាមផ្លូវចិត្តហ្នឹងតែបើមិនចឹងទេយើងអត់ទេប្រនឹងតេនតៃលេនឡាយនឹងគិតតែពីរឿងនេះចុះរួចចុះពីចឹងទៅទៅលែងចង់រសហ្នឹងហើយចង់ឲ្យទៅស្លាប់បាត់ពិភពផែនដីនេះទៅទេព្រោះថា រស់នៅទៅអីបើរស់នៅពិបាកយ៉ាងនេះណាមួយកូនមិនយល់ចិត្តប្តីមិនយល់ចិត្តអ្នកដតីមិនយល់ចិត្តនៅជុំវិញខ្លួននឹងវាកើតត្រឹមតែរឿងឃើញទេហ្នឹងហើយអាហ្នឹងវាមានសភាពស្មុកស្មាញអ៊ីចឹងបងដល់ពេលអ៊ីចឹងទៅយើងយកអារឿងដែលឥតប្រយោជន៍ហ្នឹងយកមកគិតទៅទៅជាបញ្ហាអញ្ចឹងអាហ្នឹងសុខតែបានសោកអត់អត់សោកទេសម្រាប់ជីវិតរបស់យើងនឹងគឺរស់នៅប្រព្រឹត្តទៅនៅក្នុងភាពជាបកលដែលមិនបានសោកទៅតាមផ្លូវចិត្ត ចឹងហើយបណ្ដែតបណ្ដោឲ្យចិត្តហ្នឹងមានមេរោគចេះណែបណ្ដោចិត្តហ្នឹងមានមេរោគហ្នឹងហើយចិត្តដែលមានមេរោគហ្នឹងគឺវាមានការខឹងមួយអាហ្នឹងក៏មានរោគដែរជាកិលេសអឺចំណែនហ្នឹងក៏ជាមានរោគដែរហ្នឹងហើយលុបគុណអ៊ីសាហ្នឹងហើយអ្នកដតីធ្វើច្រើនអីចឹងទៅជើងលុបគុណមិនបានអីទេគឺថាអាហ្នឹងក៏ប្រព្រឹត្តទៅចឹងដែរហ្នឹងហើយមានសភាព ចំណែនគបតទៅនៅក្នុងរឿងហ្នឹងអាហ្នឹងវាជាចិត្តដែលមានលំដាប់មានមេរោគឯហ្នឹងឯជាភាសាថុលកថាជាមន្តិលណាជាមន្តិលរបស់ចិត្តឃើញទេហើយតែមានមន្តិលរបស់ចិត្តហើយចិត្តរបស់យើងហ្នឹងវាអត់សົບអត់ស្ងប់ទេចឹងត្រូវតាមដានត្រូវរស្មីចិត្តរឿងទាំងឡាយគ្មានបុគ្គលណាមួយអាចគេចផុតអំពីការខឹងក្រោធគបតហ្នឹងទេដល់រាប់ណា มันតនបានជាព្រះអរហន្តក៏ប៉ុន្តែក្នុងក្នុងគណៈនៃយើងបានស្ដាប់បានសិក្សាវគ្គហាត់អបรมទៅយើងនឹងតាមដានអស់សភាពចិត្តខឹងហ្នឹងវាចឹងតើនឹងពេលខឹងក្រោតទៅវានាំឲ្យโมមមកក្តៅកហើយទៅចោះណ៎យើងគួរតែមានសភាពមេត្តាញុយញឹមណានឹងហើយញុយញឹមបើសិនណាត្រឹមតែញុយញឹមបើខ្វះចិត្តមេត្តាហ្នឹងក៏មិនមិនសកស្រួលតាមផ្លូវចិត្តដែរ ແລະអ្នកខ្លះខំប្រឹងព្យាយាមញញឹមណាប៉ុន្តែខាងក្នុងនោះវាអត់សកតាមផ្លូវចិត្តទេអាហ្នឹងក៏មិនដែរប៉ុន្តែបើញញឹមប្រកបដោយមេត្តាចិត្តចេញមកពីខាងក្នុងរឿងខ្លះយើងគួរលោកលើកលែងរឿងខ្លះយើងគួរបោះចោលអាហ្នឹងក៏យើងចោលទៅណារឿងខ្លះយើងគួរលើកលែងរឿងខ្លះយើងគួរយករឿងខ្លះយើងគួរបោះចោលក៏បោះចោលទៅណាអញ្ចឹងនិយាយថារឿងដែលគួរគិតក៏យើងគត់ដែលជាមានប្រយោជន៍ នឹងហើយព្រោះតែបើអត់ប្រយោជន៍ទេគុំយកមកគិតនឹងរឿងខ្លះដូចជាឧទាហរណ៍ថាសម្ដីអ្នកនិពន្ធទេនិយាយរឿងមិនល្អសម្រាប់ខ្លួននឹងទាំងថ្មទាំងញញុំពុតបបស័តនៅពេលណាដែលយើងព្យាយាមដើម្បីស្ដាប់នៅសម្ដីមិនល្អมันប្រុសតិចវានាំមកយើងมันបានសក់ទេតាមផ្លូវចិត្តរបស់យើងហ្នឹងណាក៏ប៉ុន្តែបើយើងលើហើយ យើងឮក៏ឮតែមិនដែលបើយើងមិនខ្ចីឮយើងអាចចិះចាញ់ពីទីហ្នឹងក៏បានដែរហ្នឹងកុំស្ដាប់ក៏ល្អដែរឃើញទេហើយបើយើងស្ដាប់ហើយបើយើងគិតរឿងនៅចំណុចដែលល្អហ្នឹងក៏យកមកស្ដាប់ដែរតែរឿងណាដែលគេនិយាយទៅអឺវាជារឿងមិនគួរអាចឲ្យយើងបានក៏កុំកើកຕົកមិនសុខចិត្តឲ្យជាពិសេសគឺរក្សាចិត្តរបស់យើងឲ្យបានល្អនឹងហើយចឹងទៅយើងក៏បានសុខតាមនឹងដែរបង នឹងឲ្យយើងយកវឹកហាត់អបรมទៅនឹងរក្សានៅមេតាចិត្តទៅអ្នកឃើញដល់សេចក្តីល្អរបស់អ្នកដតេដែលនៅជុំវិញខ្លួននឹងទៅដូចតែថានៅជាមួយពុកម្ដាយបើពុកម្ដាយគាត់អបรมគាត់ទូមាននឹងនៅរឿងខ្លះយើងអត់ធ្វើខុសអីទេនឹងយើងគិតថាអញ្ចឹងណាតែដល់ពេលគាត់ខឹងទៅនឹងម៉មម៉ៅទៅគាត់ចេះតែនិយាយប៉ាណាប៉ាតែទៅវារៀលដល់ដល់យើងណាឲ្យយើងនឹងខឹងទៅខ្វះការពិចារណាអាហ្នឹងក៏ មានបញ្ហាតាមនឹងដែរឃើញទេខឹងโมម៉ៅទៅក៏កើតទៅជារឿងក៏មានដែរអាហ្នឹងមួយទៀតហើយមួយទៀតយើងរសនៅក្នុងការងារជាពិសេសការរសនៅក្នុងការងារហ្នឹងមានមេមានអីចឹងទៅមេក៏គាត់ថាឲ្យអីចឹងទៅគាត់โมម៉ៅរឿងនោះទេតែក្នុងកាលយើងណែនៅខាងក្រោមហ្នឹងក៏ត្រូវຫມាត់តគ្នាចឹងដែរ ណាហ្នឹងមេគាត់ចេះតែមុំម៉ៅគាត់ធ្វើកម្មចេញឬក៏ធ្វើការអីផ្សេងផ្សេងទៅមានការខានបងឲ្យយន្តទៅមុំម៉ៅទៅរៀលដល់ដល់យើងដែរតែបើយើងមិនបានដឹងយើងនៅឃើញនូវមេនឹងកាចមេនឹងមិនល្អឲ្យជាមួយយើងហេះអញ្ចឹងខឹងមុំម៉ៅជាមួយគាត់ទៅអាហ្នឹងធ្វើឲ្យយើងនឹងក៏មិនបានសក់ទៅតាមហ្នឹងដែរឃើញទេបងអញ្ចឹងអ្វីដែលសំខាន់ព្រះពុទ្ធអង្គត្រង់ឲ្យយើងគ្រប់គ្រងរក្សានៃចិត្តបានឃើញទេ ចិត្តតាំងកត់តាំងសុខាវហងចិត្តតាំងតាន់តាំងសុខាវហងការគ្រប់គ្រងចិត្តការទូមាននៅចិត្តទីឯងបានល្អគឺថានាំមកនៅសេចក្តីសុខឃើញទេតែបើយើងអត់ទូមានទេយើងបណ្តែតបណ្តោយឲ្យចិត្តរបស់យើងคลายទៅជាមានសភាពខឹងក្រោធโมមម៉ៅ꽌ផ្ទាស់ជាមួយអ្នកដទៃអាហ្នឹងគឺថាយើងមិនបានសុខភាពល្អទេ ចឹងដើម្បីបានសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តផ្លូវកាយយើងត្រូវការទទួលទាននៅអាហារហូបចុកអីចឹងទៅនឹងឲ្យបានល្អដើម្បីទទួលនៅសុខភាពល្អតាមផ្លូវចិត្តដល់ទៅតាមផ្លូវកាយដល់ទៅចិត្តនឹងត្រូវការស្ដាប់នៅព្រះធម៌នឹងត្រូវការស្ដាប់ទៅព្រះធម៌ឬក៏អាននៅសៀវភៅអានអីចឹងទៅ នឹងឯងអានសិភើស្ដាប់ធัวឬក៏មិនស្ដាប់ធัวទេនឹងយើងក៏អាចទៅកាន់ទីវត្តអារាមទីកន្លែងណាដែលមានប្រសងណ้อมធ្វើនៅសមាធិអបរំចិត្តនឹង10នាទីឬក៏20នាទីទៅតាមវត្តអារាមតាមកន្លែងដែលគេបង្ហាត់អបរំសមាធិនឹងយើងទៅរកកន្លែងហ្នឹងចេះទេទៅរកកន្លែងហ្នឹងដើម្បីអីដើម្បីឲ្យ យើងនឹងមានសភាពបានសកទៅតាមផ្លូវចិត្តរបស់យើងបើមិនចឹងទេយើងមិនដាច់បណ្តោយបងដល់មិនដាច់បណ្តោយតាមផ្លូវចិត្តរបស់យើងចិត្តរបស់យើងនឹងវាអត់បានសកបានស្រួលទេចឹងហើយបានក្នុងជីវិតប្រចាំថ្ងៃប្រកាសិក្សាវគ្គហាត់អប់រំឲ្យបានល្អសម្រាប់ពតបស័ព្ទយើង នឹងការណាំបើពុតបោះសັດយើងមានការវឹកហាត់អប់រំបានល្អហើយនឹងជីវិតរបស់យើងរស់នៅប្រកបដីប្រចាំថ្ងៃនឹងគឺបានសក់ទៅតាមនឹងអញ្ចឹងបាននៅក្នុងជីវិតនេះគឺយើង ត្រូវការសិក្សាវឹកហាត់ឲ្យបានច្រើនណាស់បងក្នុងដំណើរផ្លូវដែលត្រូវគោលបដិបត្តិដែលត្រូវមានការយ៉ាងណាគឺយើងត្រូវការសិក្សាដើម្បីបានជាការຮູ້នៅប្រព្រឹត្តទៅដើម្បីបានជាប្រយោជន៍នៅក្នុងជីវិតຮູ້នៅប្រកបក្តីប្រចាំថ្ងៃនេះនឹងដែលព្រះសមាសាមពុទ្ធបរមគ្រូនៃយើងក៏តែងតែមានការសំដែងឲ្យយើងនឹង ជារោគនៅអវ័យដែលជារឿងល្អល្អជាពិសេសការខំប្រឹងអត់ធន់ខន្តីអវ័យដែលជាចំណុចល្អសំខាន់រសនៅប្រចាំថ្ងៃនឹងត្រូវការណាស់បងដែលព្រះសមាសាមពុទ្ធបរមគ្រូនៃយើងក៏តែងតែបានអបរំទូមានឲ្យយើងនឹងឯងមានការវឹកហាត់ទទួលយកនៅអវ័យដែលជាខ្លឹមសារនៃជីវិតនៃការរសនៅ まあយើងមិនបានដឹងអំពីជីវិតនៃការរស់នៅរបស់យើងយ៉ាងណាទេយើងរស់នៅដោយការខំខោតចំណែនគាត់ផ្ដោះពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺថាជីវិតរបស់យើងហ្នឹងវាអត់សូវបានសុខស្រួលទៅតាមផ្លូវចិត្តទេហ្នឹងហើយអញ្ចឹងអវ័យដែរសំខាន់មែនតែនគឺរស់នៅត្រូវការទៅទីកន្លែងដែលសុខដែរស្ងប់យើង ត្រូវការទៅវត្តអរហាមឬក៏ទៅទីណាផ្សេងៗដែលក្លាយវត្តហាត់អប់រំឲ្យបានល្អបើមិនចឹងទេយើងក៏ប្រព្រឹត្តទៅនៅក្នុងភាពជាបកលដែលมันបានសោកទៅតាមផ្លូវចិត្តទេគឺมันត្រួលទេហើយអ្វីដែលសំខាន់មែនតែនគឺយើងត្រូវរៀនតម្លប់រៀនតម្លប់នឹងដល់ពេលណាដែលចិត្តគិតទៅនៅក្នុងរឿងมันល្អយើងត្រូវទាញយកមកវិញដល់អស់អានេះវាมันល្អទេ វាមិនមែនជាការនាំឲ្យចម្រើនដល់សេចក្តីសុខតាមផ្លូវចិត្តទេឃើញទេដូច្នេះញាតិញោមពុទ្ធបរិស័ទហ្នឹងក៏បានណាងបានបានដឹងថាអូក្នុងដំណើរជីវិតរបស់អាត្មាអញត្រូវការគរុបប្រតិបត្តិនៅអ្វីដែលជាសំខាន់សម្រាប់ចិត្តរបស់ខ្លួនអញគឺត្រូវការវឹកហាត់សមាធិអបរំចិត្តឬក៏ទៅទីណាដែលជាទីនាំមកយើងបានសុខហ្នឹងគឺត្រូវទៅរកទីកន្លែងដែលល្អ នឹងហើយបើយើងមិនទៅទីណាក៏ដោយនៅក្នុងផ្ទះក៏ដោយញាតិញោមពុទ្ធបរិស័ទក៏អាចមានពេលវេលាក្នុងការតាមដានក្នុងការសិក្សាវឹកហាត់ឲ្យបានរឿយរឿយនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃចម្រើនធម៌មេត្តាការខឹងក្រោតក៏យើងចេះអត់ធន់ការសន្សំនៅសេចក្តីល្អនៅក្នុងជីវិតរបស់យើងនឹងកាន់តែច្រើនទៅដើម្បីអីដើម្បីចម្រើនទៅដោយសុខភាពផ្លូវចិត្ត នឹងឯដែលជាកត្តាសំខាន់សម្រាប់ពុតបរិស័ទយើងបើមិនចឹងទេយើងនៅមានបញ្ហាសម្រាប់ជីវិតយើងនឹងច្រើណាស់បងដែលព្រះសមា სამ ពុទ្ធបរមគ្រូនៃយើងព្រះអង្គតែងតែមានការលើកឡើងឲ្យយើងនឹងមានការសិក្សាវខាត់នឹងពីព្រោះថាបើមិនចឹងទេ មិនរឹងជារោគនៅសេចក្តីល្អណាដើម្បីឲ្យយើងបានទេបើយើងគិតទៅក្នុងរឿងមិនល្អបើយើងគិតទៅក្នុងរឿងខੰងក្រោតបើយើងគិតនៅក្នុងអ្វីដែលនាំមកយើងបានសុខបានសុភមัยតាមផ្លូវចិត្តអ្នឹងគឺមិនល្អអញ្ចឹងអ្វីដែលសំខាន់ដែលនាំមកយើងបានសុខទៅតាមផ្លូវកាយហើយតាមផ្លូវចិត្តហ្នឹងគឺ កាយយើងធ្វើទៅធ្វើបន់ធ្វើអីក៏យើងធ្វើទៅបំពេញទៅហើយដល់ពេលចិត្តមកយើងយើងគិតនៅក្នុងរឿងណាដែលជារឿងកុសលទៅប្រព្រឹត្តទៅដើម្បីបានទទួលនៅអ្វីដែលជាសំខាន់សម្រាប់ជីវិតទៅអាហ្នឹងដែរជាកតាចាំបាច់បំផុតសម្រាប់ពុទ្ធបរិស័ទជើងនឹងហើយនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃມັນថាអាត្មាមិនថាញាតិញោមជាពុទ្ធបរិស័ទទេនៅពេលណាដែល យើងរស់នៅណាបើបសនារជាយើងមិនបានអប់រំចិត្តឲ្យបានល្អទេគឺហាក់បីដូចជាការរស់នៅរបស់យើងនឹងមានតែសភាពស្អុយមកមានតែសភាពមិនសប្បាយចិត្តហ្នឹងហើយដូចជានៅក្នុងពេលខ្លះញាតិញោមពុតបរិស័ទទៅក្នុងទីកន្លែងផ្សេងផ្សេងនៅពេលដែលយើងជួបនៅការងារផ្សុកឆ្មាញក៏ជួបនៅក្នុងបញ្ហាខ្លះទៀតគឺថា អឺរឿងដែលនាំឲ្យយើងហ្នឹងມັນសបាយចិត្តណាអញ្ចឹងណាបងມັນសបាយចិត្តហើយក៏ប្រព្រឹត្តទៅនៅក្នុងភៀមជាបកល់ដែលរស់នៅហើយក៏នៅក្នុងភៀមជាបកល់ដែលអឺមានភៀមស្មុកស្មាញអញ្ចឹងទៅធ្វើឲ្យយើងហ្នឹងមាននៅភៀមມັນມັນស្ូវជាអឺសបាយទេនឹងហើយខ្វះនៅអឺការអបរំ ណងហើយចឹងយើងត្រូវការបំពេញនៅសេចក្តីល្អផ្សេងផ្សេងក៏អត់ចម្រើនបាទដ es ាដ es ាតែចិត្តរបស់យើងនឹងមានភាពមិនល្អទៅហើយហើយរឿងខ្លះដូចជានៅក្នុងសម័យកាលដែលប្រសសមា සම් ពុទ្ធព្រះអង្គទรงគង់នៅនឹងព្រះពុទ្ធនឹងគឺថាជាមគលល្អប្រសើរណាប៉ុណ្ណាគឺបីជារឿងខ្លះដែលគេមិនសប្បាយចិត្តមិនពេញចិត្តជាមួយនឹងព្រះអង្គទេ នឹងថែមទាំងអ្នកតន្ត្រីក៏គេចោតផងហ្នឹងហើយចោតនឹងដោយការពោលថាពពុទ្ធអីចេះមួយចុះពីរហ្នឹងគឺជាមគលល្អផងណាមគលល្អនៅក្នុងโลกផងប៉ុន្តែក៏มันអាចធ្វើឲ្យអ្នកតន្ត្រីនោះពេញចិត្តស្រឡាញ់ចំពោះព្រះសមាធមពុទ្ធបានដែរហ្នឹងហើយដែលមានសភាពมันជ្រះថ្លាมันពេញចិត្តហើយគឺថា តែតែលើកឡើងថាពុទ្ធមិនល្អអីមួយចុះពីរអញ្ចឹងទៅហើយមានការចោតមានការផ្សាយផ្សាលប៉ុន្តែទីបំផុតទៅពុទ្ធព្រះអង្គក៏មានការវឹកហាត់មានការអប់រំរហូតដល់ទូមានបកល់ដែរມັນច្រាស់ឆ្លាននឹងព្រះអង្គហ្នឹងក៏បានច្រើនណាស់ដែរតែមគលខ្លះទៀតគឺថាมันប្រកបដោយ អកាទូមានបានតាមព្រះអង្គហើយពួកមិនតាមព្រះអង្គផងហើយព្រះអង្គក៏សំដែងទៅប៉ុន្តែបកគោខ្លះមិនបានយកនៅធូរកសែតនៃធូររបស់ព្រះសមាសាមពុទ្ធដែលព្រះអង្គតោងត្រាស់ប្រកាសសំដែងយកមកពិចារណាទេក៏កើតទៅជារឿងដែលមកមកជាមួយពុទ្ធនឹងក៏មានច្រើនដែរហ្នឹងហើយក៏ប៉ុន្តែពុទ្ធព្រះអង្គត្រង់មានការ អោអោប្រុំបានល្អហើយបើទោះបីជាអ្នកដតេល្អມັນល្អយ៉ាងណាថាពពុទ្ធយ៉ាងណាក៏នៅតែជាពពុទ្ធដែរឃើញទេនឹងដែលជាសាស្ត្រចាស់របស់យើងតែយើងតែងតែលើកមកថាមីសសតគឺมันខ្លាចភ្លើងទេតែពពុទ្ធគឺអញ្ចឹងដែរនឹងរឿងអ្នកនិន្ទារឿងអ្នកតេះដៀលរឿងអ្វីផ្សេងផ្សេងអត់លៀបមានលៀបយ៉ាងណាគឺពពុទ្ធប្រងបានប្រះដឹងឡើងនៅក្នុងโลกឯងមានទៅញាប់ញយនៅក្នុងលោកគធរនឹងអត់ទេ ប៉ុន្តែជីវិតប្រុសនៅប្រចាំថ្ងៃរបស់យើងវានៅជួបអត់មានបុគ្គលណាមួយតន់ធ្វើបានទេសូម្បីតែអត្មាភិបអ្នកនយោបាយនឹងក៏អត់តន់ធ្វើបានដែរនៅពេលណាដែលអ្នកណតីឬក៏រឿងរ៉ាវទាំងឡាយកើតឡើងមកហើយនឹងបើយើងមិនបានតាមដានរសារនៅចិត្តយើងឲ្យបានល្អទេគឺនៅមានអញ្ចឹងនៅមានណាណាប៉ុចនៅមានការខឹងនៅមានការក្រោធនៅមានការគប្បីផ្ទាស់នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃអញ្ចឹង អ <Gãi> ញ្ច <believers> <coughs> <old> ឹងណ <avez> <coughs> <faith> ាអញ <lae> <coughs> ្ចឹងជីវិតរបស់យើងហ្នឹងគឺស្ថិតនៅក្នុងភាពជាបកលដែលมันបានសក់มันបានចម្រើនទៅតាមផ្លូវចិត្តអញ្ចឹងអញ្ចឹងយើងគួរធ្វើយ៉ាងម៉េចគួរសិក្សាទៅតាមព្រះសម្មាសម្ពុទ្ធ បរមគ្រូនៃយើងដែលព្រះអង្គទ្រង់ត្រាស់ប្រកាសស ндай នៅព្រះធောយ៉ាងណាយ៉ាងណាគឺយើងទាំងអស់គ្នាវឹកហាត់អបរំឲ្យបានល្អសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃនឹងបើមិនចឹងទេយើងអត់បានសុខទេហើយជាសំខាន់គឺការតាមដានរសាស្ត្រចត្រ ឲ្យបានរឿយរឿយសម្រាប់ជីវិតរបស់យើងហ្នឹងបើមិនចឹងទេពុតបោះសាត់ក៏មិនអាចបានសុខបានស្រួលទៅតាមផ្លូវចិត្តហ្នឹងដែរចឹងអាសំខាន់ណាស់ដែលជីវិតយើងត្រូវការនៅប្រធូរត្រូវការពខាត់ឲ្យបានល្អសម្រាប់ជីវិតដែលរស់នៅប្រកបក្តីប្រចាំថ្ងៃហ្នឹងហើយនៅក្នុងនុផងដែរគឺថាសម្រាប់ជីវិតដែលត្រូវការនៅប្រធូរគឺយើង ម <mys> ាន <mys> ការពិចារណាបងមានការពិចារណាឲ្យបានរឿយរឿយតាក់ទងអំពីជីវិតរបស់យើងនិងជាពិសេសយើងត្រូវឃើញអំណាចនៃសេចក្តីល្អដែលយើងຮູ້នៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងគឺយើងគួរធ្វើនៅឲ្យដេដែរជាការប្រព្រឹត្តទៅឲ្យបានល្អនៅក្នុងពេលដែលជីវិតរបស់យើងប្រចាំថ្ងៃរបស់យើងហ្នឹងឲ្យបានសុខបានចម្រើននោះគឺត្រូវការ ធ្វើយ៉ាងណាគឺការប្រព្រឹត្តនៅនៅអវ័យដែលធ្វើឲ្យខ្លួនឯងបាក់សក់និយាយទៅត្រូវមានធូរឲ្យខ្លះគឺយើងត្រូវការចម្រើនទៅដោយកម្មដ្ឋានណាមួយឬក៏យើងពិចារណាទៅនៅក្នុងសិលឬក៏ពិចារណាទៅនៅក្នុងសេចក្តីល្អជីវិតប្រុសនៅប្រចាំថ្ងៃរបស់យើងនឹងឯងហើយថែរក្សាចិត្តរបស់ខ្លួនឯងនឹងបើយើងគិតឲ្យគេបានសក់អ្នកដែលដែលសក់ មុនគេគឺយើងនឹងឯងគេណេះប៉ះណាបើយើងកឹតចង់ឲ្យអ្នកតន្ត្រីហ្នឹងបានសក់ណាយើងតែងតែប្រសាយមេត្តាឬក៏ឲ្យអ្នកតន្ត្រីហ្នឹងបានសក់យ៉ាងណាតែពុតបរិស័ទយើងហ្នឹងក៏ត្រូវកឹតទៅលើសេចក្តីសក់ខ្លួនឯងជាមុនផងដែរណាយើងកោតទៅកឹតរឿងឈឺចាប់ដែលឈឺចាប់ជាមួយនឹងអ្នកណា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  ព្រោះវាជាចិត្តរបស់យើងដែលឈឺទេយើងមិនបានថែរសាចិត្តរបស់យើងនឹងហើយក៏យើងទៅមើលចិត្តអ្នកតន្ត្រីគួរតែថែរសាចិត្តអ្នកតន្ត្រីយ៉ាងនេះយ៉ាងនោះអាហ្នឹងมันបានទេជាពិសេសគឺថែរសាចិត្តដែលខ្លួនឯងនឹងឲ្យបានល្អកាលណាបើយើងថែរសាចិត្តខ្លួនឯងបានល្អយើងណែនាំឲ្យបាននៅសេចក្តីសុខស្ងប់ត្រជាក់ខ្លួនឯងអាហ្នឹងពិតទៅបាន បានល្អជាងការដែលយើងទៅមើលចិត្តអ្នកតន្ត្រីឃើញណាមើលចិត្តអ្នកតន្ត្រីក្នុងរឿងនេះរឿងនោះដល់ជារឿងមិនល្អហ្នឹងហើយយើងចេះតែឈឺចាប់ជាមួយអ្នកតន្ត្រីទៅហ្នឹងគេធ្វើនេះគេធ្វើនោះណាយើងចេះតែកិតទៅក្នុងចិត្តរបស់យើងទៅហ្នឹងគេចេះមួយចុះពីរទៅហ្នឹងហើយអ្នកនឹងធ្វើល្អអ្នកនោះធ្វើមិនល្អអ្នកនេះធ្វើល្អអញ្ចឹងហ៎ នៅតែចាប់តែរឿងអ្នកដតេប៉ុន្តែมันបានចាប់มันបានសង្កេតពីនិតมือចិត្តរបស់ខ្លួនឯងទេហ្នឹងហើយអាហ្នឹងប្រព្រឹត្តធ្វើឲ្យយើងនឹងមាននៅសេចក្តីຕົកទៅតាមផ្លូវចិត្តរបស់យើងនឹងគឺច្បាស់ជាងបើអញ្ចឹងបានការរស់នៅប្រកបដោយប្រចាំថ្ងៃញាតិញោមពត់បោរិស័ទត្រូវការធ្វើយ៉ាងណាគុំឲ្យចិត្តរបស់យើងនឹងមានភាពមោម៉ៅមានភាពក ட ៅកាហាយ ពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងយើងត្រូវគិតមុនគេគឺថាធ្វើឲ្យយើងបានសក់ខ្លួនឯងសិនឃើញទេបងហ្នឹងហើយយើងពិចារណាមើលចិត្តរបស់យើងថែរក្សាចិត្តរបស់យើងសិនថាចិត្តរបស់យើងហ្នឹងវាចេះឆ្លាស្រស់ស្អាតចេញមកពីក្នុងចិត្តដែរទេដូចគេយើងអាចបានសង្កេតពីនិតមើលចិត្តខ្លួនឯងទេណាបងហ្នឹងហើយ lain តាដែរតាមដានមើលចិត្តអ្នកតន្ត្រីតាមដានមើលអ្នកតន្ត្រីយើងទៅតាមដានមិនឯងទៅជឿចាប់ជាមួយអ្នកតន្ត្រីបាញ់ បើយើងមិនតន់រកនៅសេចក្តីសក់ឲ្យខ្លួនឯងផងយើងឡែងតែគិតកែគេណាអាចិតរបស់យើងនឹងណាហើយទៅគិតកែគេឃើញគេធ្វើមិនល្អក៏ម៉ោម៉ៅជាមួយគេទៅឃើញគេធ្វើរឿងនេះរឿងនោះក៏កើតទៅជាឈឺចាប់ជាមួយគេយ៉ាងហ្នឹងឃើញទេព័ត៌រឿងគេជេរនៅឯណាណីនោះក៏កើតទៅជារឿងឈឺចាប់ដល់ខ្លួនឯងយ៉ាងហ្នឹងឃើញទេអញ្ចឹងអាចិតរបស់យើងនឹងវាឈឺជាមួយគេ អ៊ីចឹងហើយយើងសួរតើខ្ញុំចង់ឲ្យនៅនឹងបានសុខណាឃើញចេះមួយចេះពីរប៉ុន្តែអាចិតរបស់ខ្លួនឯងនេះវាកើតក្តៅក្ដៅក្ហាយមកមកជាមួយអ្នកនោះតើឃើញទេថែមទាំងអ្នកនោះគេធ្វើអីឲ្យឲ្យជាផ្សេងជារឿងរបស់គេគេធ្វើល្អក្តីមិនល្អក្តីវាទៅជារឿងការដែលយើងឈឺចាប់ជាមួយអ្នកដទៃឃើញទេចាយើងអាចបានថែរក្សាសុខភាពផ្លូវចិត្តរបស់យើងនោះឲ្យបានល្អទេនឹងអ្នកដទៃគេរឿងគេសោះណា ហើយយើងទៅចាប់យកអារឿងគេហ្នឹងយកមកទៅជារឿងខ្លួនឯងទៅវិញអាហ្នឹងពប្រិតទៅនាំឲ្យយើងកើតទុក្ខទោសទោមនីញនៅក្នុងជីវិតខ្លួនឯងហ្នឹងហ្នឹងហើយហើយមាននារាគេមកធ្វើឲ្យយើងអឺมันសบายចិត្តគឺខ្លួនឯងបងយកមកគិតនៅក្នុងរឿងដែលជារឿងអត្តប្រាថ ឃើញហ្នឹងបងហើយយើង <laughs> មិនតាំងបានឲ្យនេះផងគេគេជារឿងរបស់គេនេះប៉ុន្តែយើងទៅកើតជារឿងបញ្ហាមួយគឺថាពុតបលសត្វយើងហ្នឹងទៅជារឿងយករឿងអ្នកតន្ត្រីហ្នឹងមកឈឺចុកចាប់ឲ្យខ្លួនឯងហ្នឹងហើយអញ្ចឹងសំខាន់ណាស់សម្រាប់ជីវិតរស់នៅប្រចាំថ្ងៃទៅតាមដានបងសង្កេតពិនិត្យរក្សាចិត្តឲ្យបានរឿយរឿយនិងចិត្តខឹងចិត្តគបតជាប់ទៅច្នៃយ៉ាងណា គឺយើងมันអាចអស់បានទេដរាបណានៅជាបဋចនណាដរាបណានៅជាបဋចនมันអាចអស់បានទេណាញាតិញោមអត់មានបុគ្គលណាមួយខ្លាំងខ្លាអត់មានបុគ្គលណាមួយប្រសើរបានថាធ្វើបានទាំងអស់ទេប៉ុន្តែគ្រាន់តែថាមានសភាពនៃការយល់ដឹងស្ដាប់នៅពធយឹងទៅក៏បានជាការវខាត់ និងដោយការចេះដឹងអំពីព្រះសមា3ពុទ្ធដែលព្រះអង្គទ្រង់ថាអ្នកត្រូវតែរក្សាចិត្តឲ្យបានល្អហ្នឹងហ្នឹងរឿយៗជាប្រចាំចឹងទៅហ្នឹងហើយរក្សាយ៉ាងម៉េចនៅពេលណាដែលចិត្តខឹងអាហ្នឹងយើងថាអូនេះវាជារោគរបស់ចិត្តហ្នឹងវាអត់មាននោម secret សក់ឲ្យយើងទេចឹងយើងគួតែបោះចោលទៅហ្នឹងបោះចោលទៅ ខាងវិញដល់ខាងไหนមិនដដែលនៅពេលណាដែលយើងនឹកឃើញអំពីសុភភៈនៃការខឹងទៅនាំឲ្យមាននៅសេចក្តីទុកគឺយើងខំប្រឹងអោបវាធ្វើអីហ្នឹងហើយលះបងទៅហ្នឹងហើយដើម្បីអីដើម្បីបាននៅសេចក្តីសុខសុខភាពផ្លូវចិត្តរបស់យើងនឹងបានសុខតែបីយើងគិតថាអូនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃអញ្ចឹងយើងត្រូវតែយកគិតចាប់រឿងឈឺចាប់នឹងយកមកអោប អានឹងវាជារឿងរបស់ញាតញោមពុទ្ធបរិស័ទទេបើចាប់យករឿងអាក្រក់អាក្រក់យកមកຕົកក្នុងចិត្តរបស់យើងអាហ្នឹងវាជារឿងរបស់យើងទេនឹងឲ្យគុំទៅអូនត្អូញត្អែថាម៉េចបានជាខ្ញុំនឹងពិបាកចិត្តម្លេះម៉េចបានខ្ញុំនឹងការຕົកម្លេះខ្ញុំនឹងមានតែបញ្ហាសុខភាពផ្លូវចិត្តរបស់ខ្ញុំនឹងត្រុតត្រោមដោះស្រាយបញ្ហាមិនចេញទេនឹងឲ្យទៅរឯលោកណាបើទៅរឲ្យលោកជួយដើម្បីអីស្រោចស្រង់ស្រោចស្រព នឹងសកណ្ដរវេរីឬក៏ស្អីយ៉ាងម៉េចដើម្បីឲ្យរួយផុតចាអំពីសេចក្តីទុក្ខនោះគឺມັນងាយបានដែរដល់រាប់ណាឲ្យយើងមិនចេះថែរក្សាសុខភាពផ្លូវចិត្តរបស់យើងឲ្យបានល្អទេឃើញទេបងនិយាយបែបនេះមិនមែនថាអាធម៌ភាពគឺបានសក់គ្រប់ពេលវេលាទេនឹងនៅពេលណាយើងមិនបានអប់រំបានល្អនៅពេលនោះអាចិតទាំងអស់នោះវាក டை កំហាយវាមកមកនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងដែរ ចឹងបានញាតញោមពុទ្ធបរិស័ទទាំងអស់ត្រូវត្រូវការរក្សានៅចិត្តរបស់បានរឿយរឿយណាបងហ្នឹងហើយដោយប្រពុតប្រອງសំដែងនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃនឹងត្រូវការណាស់នឹងដើម្បីឲ្យបានសកបានចម្រើនតឲ្យយើងកុំព្យាយាមប្រព្រឹត្តនៅក្នុងភាពជាបកលដែលសំសុំរឿងច្រើនណាហ្នឹងហើយកុំសំរឿងច្រើនបង រឿងណាដែលអត់ប្រយោជន៍គុំសន្សំគុំយកមកកឹតគុំប្រមូលផ្ដុំយកមកឲ្យជាអម្រែកសម្រាប់ជីវិតរបស់យើងនោះហ្នឹងហើយយើងកឹតត្រឹមបាននៅពេលណាដែលយើងកឹតដោះស្រាយចេញហ្នឹងហើយបញ្ហាដែលយើងដោះស្រាយមិនចេញយើងចេះតែប្រឹងកឹតទៅកឹតទៅនឹងនាំឲ្យយើងនឹងដល់នៅភាពมันសក់มันស្រួលមិនបានយើងត្រូវលែងខ្លះទៅហ្នឹងហើយហើយយើងត្រូវដូរនៃការកឹតប្រព្រឹត្តនៅអវ័យ ដែលជារឿងល្អសម្រាប់ជីវិតរបស់យើងចឹងទៅបងហ្នឹងហើយដែលអឺលោកអ្នកប្រាជ្ញឬក៏លោកអ្នកលោកតៃតាសំដាយបញ្ញួររៀបរាប់ចឹងទៅសម្រាប់យើងហ្នឹងគឺយើងត្រូវការស្ដាប់ធូរអប់រំឲ្យបានរឿយរឿយចឹងទៅសម្រាប់ជីវិតយើងណាហ្នឹងហើយយើងត្រូវសន្សំនៅអ្វីដែលជាចំណាយនៃសេចក្តីល្អអ្វីដែលជាចំណាយនាំឲ្យយើងបានសុខភាពផ្លូវចិត្តទៅយើងគិតនៅក្នុងរឿងណាដែលយើងគិតឲ្យវាប្រព្រឹត្តទៅជាប្រជា ចងណាបងណងឯអ្វីដែលសំខាន់ទៅទៀតនោះគឺថាកុំអោបនៅក្នុងរឿងដែលនាំមកការຕົកច្រានពេកនឹងរញេរញៃច្រើនដល់ហ្នឹងវានាំមកយើងសំញាំផ្លូវចិត្តរបស់យើងហ្នឹងបងណងឯហើយបើយើងគិតទៅសំញាំផ្លូវចិត្តអាចិត្តរបស់យើងនឹងវាអត់បានសុខទេ នឹងទាំងអត្តមាទាំងអីនឹងគឺរឿងរាវពីថ្ងៃទៅថ្ងៃហ្នឹងគាត់ដល់បើកភ្នែកមកយើងមិនដឹងគេមានរឿងអីខ្លះកើតឡើងណាបងហ្នឹងហើយម្ដងកូនម្ដងប្រពន្ធម្ដងប្តីម្ដងនេះម្ដងនោះហ្នឹងហើយម្ដងមេថាឲ្យម្ដងជួបរឿងនេះរឿងនោះនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងអញ្ចឹងហើយធ្វើឲ្យយើងនឹងឯងវាថមថយធ្វើឲ្យយើងនឹងខ្សោយកម្លាំងបង มันសូវបានសក់ទេណាមិនសូវបានសក់ទេមានតែខ្សោយកម្លាំងទៅហ្នឹងឯងសំខាន់ណាស់ដែលយើងបានដឹងបងយើងបានដឹងថាអូអ្វីដែលនាំមកយើងมันបានសក់มันបានស្រួលនៅក្នុងជីវិតប្រចាំថ្ងៃនេះដោយសារតែអាត្មាអញគិតរឿងអត្តប្រយោជន៍ច្រើនពេកទេតារឿងដែលมันគួកិតសោះក៏យកមកគិតដែរចេះបើ clear ណាបង ដែលញញុំដែលគាត់រស់នៅជាមួយកូននោះទីហោះចាស់ហ្នឹងហើយរស់នៅជាមួយកូនហ្នឹងជួនកាលកូនគេមិនបានថាអីគាត់ទេឃើញទេមិនបានថាអីគាត់ទេហ្នឹងហើយក្រាន់តែនៅជាមួយអញ្ចឹងទៅគាត់គេនៅប្រទោះកូនគេណោះទេហ្នឹងហើយមនុស្សចាស់ថាគាត់អាងអីអាងគិតរឿងដែល អ្វីជាមានដែរណាខាងកូននឹងគេមិនបានគិតអីអាយសោះវានិយាយទេដៀលឌៀមដាមហ្នឹងហើយអញ្ចឹងទៅក៏ខឹងគេដែរនឹងគួយខឹងមោម៉ៅគេអញ្ចឹងដែរអាហ្នឹងអាហ្នឹងដោះស្រាយដោះស្រាយយើងអត់បានប្រសាចិត្តឲ្យបានល្អទេឃើញទេញាតិយូអញ្ចឹងទៅអាចិត្តរបស់យើងនឹងមានអីវាមានតែគួយខឹងជាមួយគេទៅនឹងរៀបរាប់ពីរឿងនេះរឿងនោះគេនិយាយណោះទៅហើយយកចាប់យករឿងហ្នឹងគិតថាខ្លួនឯងនឹង កើតនៅក្នុងរឿងដែលគេនិយាយມັນល្អយជាមួយខ្លួនអញ្ចឹងក៏ចាប់រឿងហ្នឹងយកមកដល់ចាប់យកមកវាមានតៃកើតតកកើតតកមិនសុខចិត្តចង់បើនៅវត្តញាតិញោមផ្លាស់គាត់ថាខ្ញុំចង់បើនៅវត្តដល់ពេលមកនៅវត្តវាអត់មានស្រួលឯដូចចិត្តដែលញាតិញោមចង់នៅទេវត្តអារាមជុំកាកន្លែងខ្លះក៏បានវឹកហាត់ល្អទៅហើយកន្លែងខ្លះក៏มันបានអប់រំល្អ នឹងក៏កើតទៅជាមានបញ្ហាតាមផ្លូវចិត្តដែរនឹងញោមពុតបោះសัตว์ដងស្រាប់ហើយហ្នឹងហើយព្រោះវាមិនមែនស្រួលអីបងថាថាមកវត្តទៅដើម្បីគុំអោយវាមានជួបរឿងបញ្ហានៅក្នុងវត្តអារាមនឹងបានសកបានស្រួលវឹកហាត់អបរំបានល្អអញ្ចឹងគួរទៅវត្តដល់ពេលមកវត្តវាមិនមានវត្តប្រតិបត្តិអីបានល្អវាទៅជារឿងក្តៅក្ដៅហ្មងមក ជាមួយ ਲੋ កជាមួយណានាជាមួយណៃដែលសាទៅយើងនៅអត់សក់ហ្នឹងហើយនៅអត់សក់ណាបងនៅអត់សក់វាកើតទៅជារឿងម៉ោម៉ៅដែរទៅណេះមិនសក់ទៅនោះមិនសក់រតនាបងរត់ចុះរត់ឡើងចូលចេដីតែហើយនេះថាយើងអត់សក់អត់អត់សក់អត់ស្ងប់មានតែឈឺចាំមានតែឈឺចិត្តនឹងចង់រតនារត្នោះມັນកើតនឹងញាតញោមខ្លះគឺថា អាចធ្វើអត្តឃាតក៏មានដែរនឹងហើយដោះស្រាយដោះស្រាយតែយើងមិនបានរក្សាចិត្តឲ្យបានល្អនឹងចិត្តគេចិត្តអត្តាទាំងអស់ហ្នឹងណាញាតិញោមបើសិនណាជាយើងអត់បានដោះស្រាយបានល្អទេពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងអត់មាននាំមកយើងបានសក់ទេវាកើតទៅជារឿងក្តៅក្ដៅហាយមុំម៉ៅអត់រឿងក៏មានដែរអញ្ចឹងណាប្រអង្គុយក្តៅក្ដៅហាយមុំម៉ៅអត់រឿងក៏មានដែរអញ្ចឹងបាន ត្រូវការនៅអីពណ៌ដើម្បីបានសុខភាពល្អចិត្តហ្នឹងគឺត្រូវការចម្រើនធម៌មេត្តាចម្រើនទៅដោយសេចក្តីល្អឲ្យបានរឿយរឿយសូត្រធម៌ស្ដាប់ធម៌ហ្នឹងឯងលោកសន្ត代អីចឹងទៅណាបើកបិយុស្ដាប់ហ្នឹងឯងដូចបងអូនខ្លះគាត់សួរធម្មដៃរបស់គាត់បងនឹងម្ដាយរបស់គាត់ហ្នឹងចូលសមាធិស្ដាល់ហើយបន្តែគាត់សួរថា ហេតុអីក៏ម្ដាយរបស់គាត well, ់នឹងមិនស្លូតសោះនៅតែកាចកាចលឹះដើមទៀតនឹងខ្លាំងជាងដែលមិនទាន់មកវត្តទៀតតើហេតុអីទៅនឹងញាតញោមប фут បាល់សាត់កឹកមើលហេតុអីទៅគ្មានហេតុអ្វីក្រៅពីការដែលมันបានរក្សាអបរំចាត់ឲ្យបានល្អនោះទេនឹងអីនឹងព្រោះបើគាត់បានព្រោះថាបើគាត់បានអបរំចាត់អាហ្នឹងมันអីទៅដល់ពេលมันបានអបរំចាត់វាមានអីបង មានតែខឹងនេះ mental គាត់មានសល់ហើយបរិបូរដោយសល់ហើយគាត់មកវត្តឃើញថាស្លៀកសអពាក់សអបានល្អហើយអត់ចេះខឹងអត់ចេះម៉ោម៉ៅក៏អត់ចេះល្ងណានៅតែល្ងនៅតែរងំរងើដែរប៉ុបតែមស្រួលនោះទៅថាឲ្យកូនទៅថាអីឲ្យចឹងដែរហ្នឹងហ៎អត់មានអឺអត់មានថាគាត់ស្លូតតែម្ដងអត់ទេឃើញណាហ្នឹងគឺមានសភាពកាចចឹងដែរដសាយដសាយ มันបានเอ่อធូរនឹងចូលទៅក្នុងការអប់រំផ្លូវចិត្តរបស់គាត់អញ្ចឹងអាចຈັດកាយទៅនៅតែកាយដដែលហ្នឹងមិនមែនថាមកសុំសឡៃ슬ូតទេណាហ្នឹងហើយបន្តតែគាត់សិក្សាបខាត់អប់រំអខឹងក្រោតហ្នឹងត្រូវកាត់បន្ថយនឹងត្រូវធ្វើយ៉ាងម៉េចដើម្បីកុំឲ្យខឹងកុំឲ្យโมម៉ៅកុំឲ្យល្ងដល់កូនច្រើនអាហ្នឹងតគាត់មករៀនធូរទៀត មកគាត់មិនបានរៀនផងគាត់ដល់សមាធិសិលនឹងពេលខ្លះទៅសមាធិសិលនឹងរອບអង្សិលមិនចប់ទៅទៀតបើហ្នឹងហើយសិល5ក៏មិនចប់សិល8ក៏មិនចប់គ្រាន់តែថាមកវត្តមិនតែដល់ពេលទៅវិញក៏នៅតែខឹងនៅតែមកຫມើអីជាមួយយើងយ៉ាងដែរវាមិនមានហេតុអីក្រៅអំពីការដែលมันបានវឹកហាត់អប់រំចិត្តហ្នឹងទេហើយមិនមែនថាអូអ្នកប៊ូសឬក៏អ្នកមិនប៊ូសដូនជីហ្នឹងហើយក៏មិនចេះខឹងដែរ នៅតែខឹងចឹងប៉ុន្តែគ្រាន់តែថានៅពេលណាដែលបានដឹងអំពីសិទ្ធិភាពនៃការខំក្រោតទៅក៏បានមានការវឹកហាត់អប់រំប្រចាំជីវិតរស់នៅ5ថ្ងៃចឹងទៅក៏បានទូស្រាបន្តិចបងហ្នឹងហើយទូស្រាបន្តិចសម្រាប់ជីវិតរបស់គាត់ហ្នឹងចឹងសំខាន់ណាស់ព្រោះសម្រាប់ជីវិតយើងដែលត្រូវរស់នៅត្រូវការវឹកហាត់ឲ្យបានច្រើននៅក្នុងជីវិតហ្នឹង នឹងដោយសារតែយើងມັນបាន work hard វាបង្កើតទៅជាបញ្ហាมันបានល្អទៅវិញបងសម្រាប់ផ្លូវចិត្តរបស់យើងហ្នឹងណាអញ្ចឹងសម្រាប់ជីវិតរស់នៅប្រកបក្តីប្រចាំថ្ងៃត្រូវការនៅព្រះធម៌ជាការចាំបាច់ហ្នឹងហើយសម្រាប់អប់រំផ្លូវចិត្តរបស់យើងឲ្យបានរឿយរឿយបងហ្នឹងគឺអាត្មាភិមសូមលើកយកមកសម្រាប់បានជាបទពិចារណា នៃពុតបដិស័តយើងប៉ុណ្ណឹងទេនឹងព ੍ਰ ិយពោថាយើងស្ដាប់ក៏ច្រើនហើយក្នុងធរនៃការសម្ដែងរបស់ព្រះសង្ឃគ្រប់ប្រអង្នឹងញាតិញោមពុតបដិស័តក៏តែងតែបានតាមដានស្ដាប់ជាច្រើនមកហើយប៉ុន្តែអ្វីដែលសំខាន់យើងប្រាថ្នាបន្តទៅទៀតគឺការពឹកហាត់ឲ្យបានល្អម្លំថែមទៅទៀតដោយការដែលយើងស្ដាប់ធូរអប់រំចិត្តរាល់ថ្ងៃ ន <Num> ok ិងទ ba ៅជើងបានសកទៅតាមផ្លូវចិត្តរបស់យើងព្រោះហ្នឹងប៉ុណ្ណឹងចាំប៉ុសម្រាប់ក្នុងរេត្រីការនេះដើម្បីបានជាធមទាននិងប្រក ேன் នឹងចែកជូនដល់ញាតញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់ប្រຸກទាំងអស់នឹងបានវឹកហាត់អប់រំផ្លូវចិត្តរបស់យើងឲ្យបានរឿយៗសម្រាប់ជីវិតរស់នៅប្រកបក្តីប្រចាំថ្ងៃនេះបងអញ្ចឹងគឺអាភៀបសូមអឺបញ្ចប់នៅធួ បាននឹងកពនតែមិននឹងបញ្ចប់ក៏សូមប្រម៉ែប្រមូលពុតបដំនៅកងការមហាកសល់ទាំងអស់ដែលការចែកអំពីធម្មទាននៅក្នុងរៀបត្រីការនេះនឹងបង្កេននឹងចែកជូនដល់ញាតញោមជាពុតបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលតាំងតេមានប្រាក់ក្តីក្នុងការតាមដានស្ដាប់នៅប្រធូរជារៀងរាល់ថ្ងៃផងដែរចឹងសូមបង្កេននឹងចែកបុនកសល់ដល់កណៈកុនចាស់គ្រប់អង្គញាតញោមពុតបរិស័ទសម្ងងសមបានជាបចាយរជ្ជតកំបែរគ្នាគ្នាឡើយនៅក្នុងកណៈពេលនេះ ខ្ញុំបកាន់អាសង្ឃុនក៏សូមក្រាបថ្វាយបង្គំលានិងសូមចម្បារពលា